ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តនិយមតាមដានស្ដាប់ព័ត៌មានគ្រូជាជំនាញផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel លៀងខ្ញុំបាននៅរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីក្តៅក្តៅតកតងទៅនឹងរឿងរ៉ាវបាត់ខ្លួនរបស់និស្សិតអង់គ្លេសមួយរូបចានៅកោះរុងចាអត្តបទព័ត៌មានជាងបន្ទាប់មកថ្ងៃនេះមានចំណងជើងថាក្តៅក្តៅក្រៅពីការប្រើសັດសុខខខិតក្លិនអញ្ញាធោបានឈានដល់ការប្រើឧទ្ធម្ភិកចៈក្នុងការស្វែងរកស្ត្រីជនជាតិអង់គ្លេសម្នាក់នេះដែលបាត់ខ្លួនយ៉ាងអាចកំបាំងលើកោះរុងចាដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវពាក់ព័ន្ធទៅនឹងនិស្សិតស្រីអង់គ្លេសដែលបាត់ខ្លួននោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្តបទនេះតែមុននឹងឈានចូលព័ត៌មានកាន់តែលម្អិតសូមមេត្តាញុច Subscribe និង Like ចាប្រិយមិត្តទទួលជ្រាបហើយថាកាលពីថ្ងៃទី24ខែតុលាឆ្នាំ2019នារីជនជាតិអង់គ្លេសឈ្មោះអាមីឡៃអឹមព្រីមទីអាយុ21ឆ្នាំបានបាត់ខ្លួននៅលើកោះរុងអស់រយៈពេល6ថ្ងៃមកហើយបើគិតមកដល់ថ្ងៃនេះចំណែកឯកាបូបដៃកាបូបលុយទូរស័ព្ទនិងកាតធនាគាររបស់នាងត្រូវបានគេរកឃើញនៅលើដុំថ្មក្បែរមាត់ទឹកចាក្នុងនោះដែរក្នុងនាមគណៈបញ្ជាការខេត្តឯកឧត្តមគួយចម្រើនបន្តដឹកនាំផ្ទាល់ក្នុងប្រតិបត្តិការស្វែងរកនារីជនជាតិអង់គ្លេសដែលបានបាត់ខ្លួននៅកន្លែងខាងលើដោយកម្លាំងគ្រប់ប្រភេទកំពុងបន្តប្រតិបត្តិការស្វែងរកដោយឥតរាថយឡើយចំពោះមុននេះបន្តិចឯកឧត្តមគួយចម្រើនបានដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ឲ្យកម្លាំងគ្រប់ផ្នែកតាមរកទៅតាមទីតាំងផ្សេងផ្សេងតាមដងព្រៃភ្នំដងព្រែកតាមឆ្នេរខ្សាច់ឆ្នេរថ្មនៅតាមកន្លែងថ្នាក់នៅនានានៅលើកោះរុងនិងកន្លែងដែលនារីម្នាក់នោះធ្លាប់បានទៅលេងរួមជាមួយក្រុមមួយទឹកផងដែរធ្វើយ៉ាងណាឲ្យតែអស់ពីលទ្ធភាពតែម្ដងយ៉ាងណាមិញការគណៈមុននេះបន្តិចយោងតាមករណី Facebook មួយឈ្មោះហ៊ុយប៊ុនលីងប៊ុនលីងបានសរសេរប្រាប់ឲ្យដឹងថាដំណឹងបន្ថែមចំពោះករណីបាត់ខ្លួនខាងលើនេះដែលមានខ្លឹមសារយ៉ាងនេះថាក្រៅពីការប្រើសັດសុខខខិតក្លិននៅរសៀលថ្ងៃទី30ខែតុលាឆ្នាំ2016នេះអញ្ញាធោបានឈានដល់ការប្រើប្រាស់ឧត្តមភិតិចៈក្នុងការស្វែងរកស្ត្រីជនជាតិអង់គ្លេសម្នាក់នេះដែលបាត់ខ្លួនយ៉ាងអាចកំបាំងលើកោះរុងនាខេត្តព្រះសីហនុបន្ទាប់ពីប្រតិបត្តិការរុករកដោយស្មើជើងទៅលើដីកោះនិងក្នុងល្បាប់សមុទ្រមិនជួបប្រទះចា៎សម្រាប់ប្រតិបត្តិការស្វែងរកមន្ត្រីថ្លែងការកំពុងធ្វើបន្តរហូតមកដល់ល្ងាចថ្ងៃទី30ខែតុលាឆ្នាំ2019នេះតែនៅតែមិនទាន់ប្រទះឃើញស្ត្រីជនជាតិអង់គ្លេសម្នាក់នោះឡើយដែលបាត់ខ្លួននៅលើកោះរុងតាំងពីទៀបភ្លឺថ្ងៃទី24ខែតុលាឆ្នាំ2019មកម្ល៉េះនឹងមិនទាន់ដឹងពីជោគវាសនារបស់ស្ត្រីម្នាក់នោះអង់គ្លេសរូបនេះយ៉ាងណានោះឡើយមន្ត្រីរដ្ឋាភិបាលក្រុងកោះរុងឲ្យ PNN ដឹងថាក្រៅពីការស្វែងរកមនុស្សការស្រាវជ្រាវផ្សេងផ្សេងក៏កំពុងធ្វើដែរពីសមត្ថកិច្ចជំនាញដើម្បីរកប្រភពនិងដើមហេតុដែលនាំទៅដល់ការបាត់ខ្លួនរបស់នាងគូបញ្ជាក់ផងដែរថាសារព័ត៌មានអន្តរជាតិចាបានបង្ហោះសារបានបង្ហោះកាមេរ៉ាសុវត្ថិភាព CCTV ចង់ក្រោយបង្អស់ក្រោយពេលអ្នកនាងដែលជានិស្សិតអង់គ្លេសបាត់ខ្លួននោះនៅក្នុងទស្សនវិជ្ជាក
ាមេរ៉ានោះបានបង្ហាញពីសកម្មភាពនាងបានកំពុងច្រៀងរាំលេងយ៉ាងសប្បាយនៅលើឆ្នេរដោយគ្មានបញ្ហាអ្វីគួរឲ្យចាប់អារម្មណ៍ឡើយហើយក៏ដើរចេញទៅក្រៅជាធម្មតាប៉ុន្តែមិនទាន់ដល់គោលដៅផងស្រាប់តែបាត់ខ្លួនតែម្ដងចា៎ចា៎ដូច្នេះរឿងរ៉ាវពាក់ព័ន្ធទៅនឹងនិស្សិតស្រីអង់គ្លេសដែលគាត់បានបាត់ខ្លួនលើកោះរ៉ុងមានតែប៉ុណ្្នឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមមេត្តាជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា